បើកទី3ហើយណាអឺងល់ពុកម៉ែបងប្អូនឆ្ងល់ពួកឆ្ងល់មួយមិនដឹងជាពុកម៉ែបងប្អូនធ្លាប់ជួបដូចខ្ញុំដែរអត់ទេណាមិនដឹងធ្លាប់ជួបដូចខ្ញុំដែរអត់វាអស់ហ្នឹងហើយឆ្ងល់វាដែរឃើញបាទយើងតាំងចាំងពីកើតមកដល់ប៉ុណ្ណេះហាដែរឃើញបងមាន់នៅពងទាពងទាធម្មតាពេលយើងឆ្ងោទៅយើងឆ្ងោស្អិនទៅវារឹងណាវារឹងខាងក្នុងពណ៌សមានគាត់មានពណ៌យ៉ាងលឿងសណាបាទហើយដល់ពេលខ្ញុំទិញបងមាន់នោះ2-3យកមកឆ្ងោតែឆ្ងោទៅខ្ញុំឃើញពណ៌ដឹងពណ៌ស្អីនេះលើបើបងប្អូនមើលបងប្អូនណានេះខ្ញុំក៏មិនដឹងពណ៌អីដែរឥឡូវខ្ញុំសល់មួយទៀតខ្ញុំបើកអស់ពី3ហើយណាអឺខ្ញុំទិញមក4ខ្ញុំយកមកឆ្ងោទៅស្រាប់តែមិនមែនវាខាងក្នុងវាមានពណ៌សវាទៅជាពណ៌ស្អីមិនដឹងបាទអត់អត់យល់ហើយឥឡូវសល់មួយទុកថតបងប្អូនមើលនេះដល់ជាបងអូនធ្លាប់ជួបដូចខ្ញុំដែរអត់ណាបាទបាទអាឡូបាទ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 នោះណាអើស្គាល់ហើយដល់ហ្នឹងហើយខ្ញុំបានហើយហ្នឹងហើយបាទមិនដឹងបងប្អូនឡប់ជួបដូចខ្ញុំអត់ទេណាខ្ញុំដល់ពេលឃើញអញ្ចឹងទៅអត់ហ៊ានញ៉ាំអត់ហ៊ានញ៉ាំមិនដឹងគេពួកនិយាយរួមយើងអត់ដែរជួបអញ្ចឹងដល់បកមកយើងយកហ៊ានញ៉ាំលោកបងប្អូនមើលនេះនេះខ្ញុំពងឆ្ងល់ដែរនឹងជាបងប្អូនឡប់ជួបដូចខ្ញុំអត់ទេនេះពុកវាទៅជាពណ៌មែនអេនឹងស្អីទៅខ្មៅយោនេះមើលបងប្អូនមើលច្បាស់ទៅអេអីទៅយ៉ាងចឹងណាអញ្ចឹងមិនដឹងថានិយាយម៉េចបើយើងអត់ដែលជួបបើអត់ដែលជួបទៅមើលមើលបាទខ្ញុំអត់ដែលជួបដល់ពេលពណ៌នឹងអញ្ចឹងអត់ហ៊ានញ៉ាំបងប្អូនអត់ហ៊ានញ៉ាំមិនដឹងពីពុកម៉ែបងប្អូនឃើញអញ្ចឹងហ៊ានញ៉ាំដែរអត់ណាហ៊ានញ៉ាំដែរអត់មើលចាំទៅណាឆ្លៃទៅតាមពីកើតមកជួបម្ដងហ្នឹងឯងហើយយើងអស់ចិត្ត
ព្រោះការតែបកមកពីពណ៌សបកមកពណ៌សយើងញ៉ាំធម្មតាដល់ទៅពេលបកមកទៅវាចឹកធំខ្លាំងដូចជាអេសអុយអុយមិនទេមើលច្បាស់ហ្នឹងបងប្អូនដឹងពណ៌ស្អីទេនេះដំណងឆ្ងាញ់ទៀតណាបាទដំណងឆ្ងាញ់ទៀតផ្លែកទៅទិញមក4យកមកឆ្ងោបកអញ្ចឹងទាំងអស់ហើយអត់រៀនញ៉ាំទេពួកទីផ្លែកទៅដល់ពេលយើងប្រដងខ្ញុំបកមកវាពណ៌សយើងចេះញ៉ាំដល់ពេលបកមកឃើញអញ្ចឹងញ៉ាំមិនវាបកមកចេញអញ្ចឹងមួយបានញ៉ាំតែខ្ញុំសួរពុកម៉ែបងប្អូនវាសិនជាបងភូមិបងប្អូនទៅទិញបាទទៅទិញបងទាមកឆ្ងោបាទឆ្ងោហើយពេលឆ្ងោហើយមកណាតែពុកម៉ែបងប្អូនហ៊ានញ៉ាំហ្នឹងខ្ញុំសួរចិត្តពុកម៉ែបងប្អូនផ្ទាល់បកមកឃើញអញ្ចឹងហ៊ានញ៉ាំទេដូចខ្ញុំបកឲ្យមើលមិញណាបាទយើងក៏យើងអត់ចង់ដែរក៏ធម្មជាតិវាមានចេញមកអញ្ចឹងដែរយ៉ាងម៉េចណោះបើខាងក្រៅធំទៅដូចគេទេមិញណាខាងក្រៅរបស់សធំទៅដូចគេទេធម្មតាសអចេញមកវាសអតែវាចេញមកទៅអញ្ចឹងវិញទៅបាទអញ្ចឹងសុំពុកម៉ែឃើញពុកម៉ែបងប្អូនឃើញជួយ share បាទជួយ share ម្នាក់មួយមកបាទជួយ share ឲ្យបានច្រើនវាផ្លែកបាទជួយ share បាទពុកម៉ែបងប្អូនជួយ share ឲ្យជួយ like page ម្នាក់មួយមកវាផ្លែកលីសាសាណែមើហៅលីសាមកហៀងញ៉ាំបងបាទពុកម៉ែបងប្អូនឃើញជួយសៀម្នាក់មួយបាទជួយសៀម្នាក់មួយហើយជួយ like ផងជួយ like page ផងពួក likeបាទបាទនេះខ្លួនឯងហ៊ានញ៉ាំអត់ពុំមានតាមើលអេបមើលសួរលីសាសិនហ៊ានញ៉ាំអត់អត់មិនមែនអត់បើនេះមើលមើលនេះមើលមើលគេមើលមកទៅហ៊ានញ៉ាំអត់យ៉ាងឯងលំកអីគាត់ងាប់ពីមើលតិចមានប៉ាឆ្ងោបងទៀមកទៀតមានបងបងញ៉ាំមិនអានទីមកបងញ៉ាំអត់គេលៀបបួនលៀបស្អីបើប៉ាបងមកឃើញចឹងមិនហ៊ានទេចុះ
ហើយប៉ាប៉ាមួយខាប់បានខ្ញុំជិញបៀមើលមើលមើលនេះលើជប់ណានេះនេះនេះមើលសាច់ញ៉ាំអត់ញ៉ាំបានញ៉ាំទេញ៉ាំពួកម៉ែបងប្អូនមិញចាំមើលយើងហែកទៅហែកទៅខាងក្នុងអញ្ចឹងលើខ្ញុំហែកយ៉ាងអស់ឲ្យមើលមកមកមើលអស់ចឹងទៅបងញ៉ាំទុកសិនអូអូនប្រកាច់កិនបានញ៉ាំលោកអឺឥឡូវនេះនេះបងប្អូនលោកមើលអាអាពណ៌ខាងក្នុងអ្នកជួយសៀមមួយបងប្អូនជួយសៀមម្នាក់មួយម្នាក់មួយមកជួយសៀជួយសៀជួយ like page ច្រើនឥឡូវយើងមើលខាងក្នុងរបស់គ្នាណាបាទនេះបងប្អូនមើលនេះមើលខាងក្នុងនេះចាំនេះខាងក្នុងខ្មៅហ្មងហើយវាទៅជានេះចាំប្រហើយខ្មៅហ្មងណាបាទសុំលេងឌីអ៉ាម៉ាឌីជលេងលេងយកទៅទុកទៅញ៉ាំបាយសិនចាំមកវិញញ៉ាំបាយហ្នឹងគាត់បាទចឹងវាមិនមែនវាមិនមែនសអីទៅជខ្មៅទាំងអស់មកហើយវាមើលពីក្រៅសដូចគ្នានេះពុកម៉ែបងប្អូនបាទអញ្ចឹងវាប្លែកអញ្ចឹងឯងអញ្ចឹងបានអ្វីដែលប្លែកប្លែកខ្ញុំចេះថាយកមកបង្ហាញទៅខ្ញុំធំខ្ញុំស្អុយហើយអស់ណាយកអាហ្នឹងសំសាននេះមកពេលពងវាយូរពេកហើយអស់ណាយកអាហ្នឹងវាយូរពេកបានជាវាប្រឡងពណ៌អញ្ចឹងវាស្អុយឬក៏យ៉ាងម៉េចយើងអត់ដឹងណាឬលោកគីមីយ៉ាងម៉េចបានទៅជាអញ្ចឹងបាទពួកអត់ដែរនេះនេះវាមិនមែនជាខ្មៅពណ៌ដូចជាយ៉ាងតែអីម៉េចជួយសង្កត់ពណ៌បាទអញ្ចឹងពេលបបមកឃើញអញ្ចឹងអត់ហ៊ានចុំពីអ្នកមកបងប្អូនហ្នឹងណាចុះបាទសូមអរគុណច្រើនពួកម៉ែបងប្អូនសម្រាប់ការទស្សនាណាក្នុងការនៅការ live video នេះថ្ងៃនេះវាហួសចិត្តហើយតែផ្លែកអញ្ចឹងណាបាទហើយសូមជួយ CM ម្នាក់មួយម្នាក់មួយមកឲ្យបានច្រើនហើយតែផ្លែកហ្នឹងហើយសូមអរគុណច្រើនសូមជម្រាបលាឆ្ងល់ពួកម៉ែបងប្អូនឆ្ងល់អត់ពួកឆ្ងល់មួយមិនដឹងជាពួកម៉ែបងប្អូនធ្លាប់ជួបដូចខ្ញុំដែរណាមិនដឹងធ្លាប់ជួបដូចខ្ញុំដែរអត់វាអស់ហ្នឹងហើយឆ្ងល់វាដែរឃើញបាទយើងតាំងពីកើតមកដល់ប៉ុណ្ណេះហាដែរឃើញបងមាន់ដាក់ពងទាពងទាធម្មតាពេលយើងឆ្ងោតទៅយើងឆ្ងោតស្អិនទៅវារឹងណាវារឹងខាងក្នុងពណ៌សមានគាត់មានពណ៌យ៉ាងលឿងសណាបាទហើយដល់ពេលខ្ញុំទិញបងប្អូន2-3យកមកឆ្ងោតតែឆ្ងោតទៅខ្ញុំឃើញពណ៌ដឹងពណ៌ស្អីនេះលើបើបងប្អូនមើលដល់អស់គ្នាណានេះខ្ញុំក៏មិនដឹងពណ៌ឲ្យដែរឥឡូវខ្ញុំសល់មួយទៀតខ្ញុំបើកអស់2-3ហើយណាអឺខ្ញុំទិញមក4ខ្ញុំយកមកឆ្ងោតទៅស្រាប់តែមិនមែនវាខាងក្នុងវាមានពណ៌សវាទៅជាពណ៌ស្អីមិនដឹងបាទអត់យល់ហើយឡើយសល់មួយទុកថតរបស់បងប្អូនមើលនេះមិនដឹងជាបងប្អូនធ្លាប់ជួបដូចខ្ញុំដែរអត់ណាបាទបាទអាឡូបាទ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 
បាទបាទប